ខ្ញុំមូលីសូមជូនកម្មវិធីពីនីតិប្រឹកនេះថ្ងៃនេះព័ត៌មានសំខាន់ៗរូបមានឃើញថាសាលារាជធានីភ្នំពេញបានប្រមានបង្ហាញឈ្មោះអ្នកដែលមិនបានបង់ថ្លៃសម្រាមនៅលើបណ្ដាញសង្គមសាលារាជធានីភ្នំពេញទៅថ្ងៃច័ន្ទនេះដែរគឺបានធ្វើការប្រមានបញ្ចេញបញ្ជីឈ្មោះអ្នកដែលមិនបានបង់ថ្លៃសម្រាមឬក៏សំណរឹងនេះបើតាមសេចក្តីជូនដំណឹងដែលស្ដីពីការប្រមូលសម្រាមនិងសំណរឹងនៅរាជធានីភ្នំពេញសម្រាប់ខែឧសភាឆ្នា
chi bạc cam sẽ bạc cam bước có sạp bằng ai cái chứng bắt bạc bóng thay bà mô xâm ràm khai sẽ là trông nâng bình chung lý khách anh chơi như đồng lật chiếc thâm mấy xâm rạp ca tu tuột bóng nó rung nâng vì thiên này cam môi trường đốt đôi chiếc tì mối cứ bằng chanh chung mối chia xa thiên nạn nơi ta mà này sẽ cốm nâng bà bọn sắp xa nhìn điện chung bà tì bí cứ cắt ra bóng nó hai bật ai chi bạc cam chi bằng nó hạ xong chung này ai chung là tì bấy cứ anh đồng vọt vì thiên này cam xem xếp tới tàm các chạm mặt ចំណែកឯព័ត៌មានសំខាន់ទី2ឃើញថាអភិបាលរាជធានីភ្នំពេញរកឃើញថាខណ្ឌមួយមានចំនួនទឹកភ្លៀងដោយសារសម្រាមនៅស្ទះមាត់លូលោកឃុំស្រេងអភិបាលរាជធានីភ្នំពេញគឺបានបញ្ជាក់ថាពេលមានភ្លៀងធ្លាក់ថ្មីៗនេះលោកសង្កេតឃើញថានៅខណ្ឌពោធិ៍សែនជ័យគឺមានចំនួនទឹកភ្លៀងដោយសារសម្រាមហូរមកស្ទះនៅមាត់លូនេះបានតាមការចុះផ្សាយរបស់ក្រសួងព័ត៌មានដែលដកស្រង់ចេញពីសម្ដីរបស់លោកឃុំស្រេងនៅក្នុងកិច្ចប្រជុំដែលស្ដ
កិច្ចប្រជុំនេះដែរលោកអភិបាលរាជធានីភ្នំពេញបានជំរុញឲ្យអាជ្ញាធរខណ្ឌនិងសង្កាត់ទាំងអស់គឺត្រូវរៀបចំផែនការប្រមូលសំរាមស្ដារប្រឡាយលូដែលស្ថិតនៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួនគ្រប់គ្រងឲ្យបានល្អបញ្ជាការជំលិចនិងការកកស្ទះសំរាមនៅរដូវវស្សានេះហើយបើខ្លួនគ្មានសមត្ថកិច្ចទេនោះត្រូវរាយការណ៍បន្ទាន់មកកាន់សាលារាជធានីភ្នំពេញលោកឃុំស្រីបានបន្តថាបញ្ហាស្ដារប្រឡាយលូធំធំដែលជាដែនសមត្ថកិច្ចរបស់សាលារាជធានីភ្នំពេញជាអ្នកគ្រប់គ្រងដែលឡាយបញ្ហាប្រឡាយតូចៗជាដែនសមត្ថកិច្ចរបស់អាជ្ញាធរនិងសង្កាត់ជាអ្នកគ្រប់គ្រងយើងមានលូប្រឡាយគ្រប់គ្រាន់ហើយហេតុអីនៅតែមានភ្លៀងធ្លាក់ម្ដងម្ដងនៅតែជន់លិចដដែលអរគុណសម្រាប់ការតាមដានរបស់លោកអ្នកនៅក្នុងកម្មវិធី2នាទីព្រឹកនេះពីនាងខ្ញុំពូលី